បាទសូមគោរពសួស្តីប្រិយមិត្តអស់គ្នាមកវិញជួបខ្ញុំបាទសាយថ្មីម្ដងទៀតហើយបាទថ្ងៃនេះដែរខ្ញុំបាទនាំយកព័ត៌មានមួយដែលមានចំណងជើងថាបាទដោយសារតែបច្ចេកវិទ្យាអ្វីៗទាំងនេះត្រូវបានបាត់បង់អស់ហើយបាទប្រិយមិត្តប្រហែលជាឆ្ងល់ហើយថាអ្វីដែលបានបាត់បង់នោះគឺសារជ័យជានោះបាទមានអ្វីខ្លះបាទសូមឬស្នាប់ជួយខ្ញុំបាទដោយសារតែបាទបាទប្រិយមិត្តបានបន្តបានចុច ចំណែកខ្ញុំបាទនៅផងនៅទទួលបានវីដេអូចំណែកដឹងថ្មីៗឬក៏ព័ត៌មានថ្មីៗជាច្រើនទៀតពីខ្ញុំបាទប៉ុន្តែអ្នកធ្លាប់ដឹងទេកាលនៅក្មេងជួបជុំបងប្អូនម្ដងតែងតែរត់លេងលេងចាប់លេងបាត់ពួនឬលេងល្បែងផ្សេងៗអ្នកដែលកើតក្នុងទសវត្សឆ្នាំ1960កាលសត្វភាគច្រើនប្រកាសជាធ្លាប់ប៉ុន្តែការកំសាន្តបែបនោះលែងមានទៀតហើយវាជារឿងគួរឲ្យសោកស្ដាយមួយនៅពេលក្មេងៗក្នុងសម័យបច្ចេកវិទ្យានេះ ជួបជុំគ្នាតែបែបជាមិនយល់គ្នាហើយកាន់ទូរស័ព្ទឬថាប្លេតឬរៀនខ្លួនទៅវិញដោយសារតែការវិវត្តនៃដល់ជឿនលឿនរបស់វិជ្ជាវិទ្យាទង្វើទាំង9ខាងក្រោមនៃមានទៀតហើយបើហើយខាងក្រោមនេះគឺជាទង្វើទាំង9ដែលបានបាត់បង់បន្ទាប់ពីវិជ្ជាវិទ្យាកាន់តែជឿនលឿនបាទបាទមួយគឺការទំនាក់ទំនងតមាន់ ការជួបជុំគ្នានេះចុងសប្តាហ៍ត្រូវបានជំនួសដោយការនិយាយគ្នាឬផ្ញើសារតាមរយៈប្រព័ន្ធទំនាក់ទំនងសង្គមទៅវិញបាទពីរការទទួលបានជូនពរនៅសល់មនុស្សប្រមាណអ្នកដែលនៅសរសេរការជូនពរដូចជាថ្ងៃខួបកំណើតជាដើមការអានកាសែតឬទស្សនាវដ្តី ការអានកាសែតបណ្ដាភាសាកាហ្វេបណ្ដាឬគឺលែងសូវមានទៀតហើយនៅពេលដែលអ្នកអានព័ត៌មានតាមរយៈ website ឬ Facebook បាន 4. ការប្រើប្រាស់ផែនទីបោះពុម្ពក្នុងសម័យបច្ចុប្បន្នមិនងាយមានបានឃើញទេអ្នកកាន់ផែនទីជាប់នឹងដៃនៅពេល ដែលពួកគេអាចរកគោលដៅដោយប្រើក្នុងទូរស័ព្ទបាន 5. ការថតរូបប្រូហ្វាឡូវេត្រូវការថតរូបបិទកាតឬឯកសារផ្សេងៗតែងតែរកមើលហ្វាឡនៅមើលយកទៅផលិតតែសម័យនេះលែងសូវប្រើវាទៀតហើយ 6. ការមើលការប្រគំតន្ត្រីផ្ទាល់តន្ត្រីតបាទពីមុនពេលនិយាយថាទៅមើលការប្រគំតន្ត្រីគឺពិតជាមានន័យថាមើលការសម្ដែងតបណែឥឡូវនេះពួកគេមិនមែនទៅមើលទេតែបែរមកគ្នាថតរូបឬវីដេអូទុកទៅវិញ 7. ការប្រើ CD ធ្លាប់ទៅរកទិញ CD បទចម្រៀងដែលខ្លួនចូលចិត្តបាទទោះជា CD នោះនៅតែមានមនុស្សភាគច្រើនតែងតែស្ដាប់បទចម្រៀងតាមរយៈទូរស័ព្ទឬ iPod ឬឧបករណ៍អេឡិចត្រូនិកផ្សេងៗទៀតបាទ 8. ការគយគន់សម្រស់ធម្មជាតិមានមនុស្សប៉ុន្មានអ្នកដែលនៅដើរលេង បាទមកដល់លេងហើយគាត់គន់ទិសភាពបាទដូចជាពេលថ្ងៃរះឬថ្ងៃលិចតួនឹងភ្នែកប្រកាសណាមនុស្សភាគច្រើនតែងតែទាញទូរស័ព្ទយកមកថតជាជាងការមើលនឹងប្រេតតហើយការចងចាំទិសភាពនោះក្នុងគ្រួសារបាទ9. ចុងក្រោយការកំសាន្តនៅកុមារភាពការលេងបង្ហោះខ្លែងលេងបិទពួនលេងបាញ់ក្លីលេង ແລະຈັດມືເລ່ນລະບາຍໃສ່ໆທີ່ຈານຕິດຖືວ່າຈຸມຫມົດໂດຍການເລ່ນເກມຕາມໂທລະສັບຫຼືຄອມພິວເຕີອອບກໍໃສ່ໆຕິດນະແມ່ອັດຕະບັດນີ້ນະຄືມີແຕ່ປະເດັນແລະວ່າສູ້ອໍຄຸນສໍາລັບການເທດສະນາວ່າສູ້ວິລິຈຸມຄືວ່າອັດຕະບັດມັນຕໍ່ມືຕິດນະແລະກະປອນຕະນັງໄປໃຊ້ວິຊາມາ AI ໄດ້ເກີຍຖ້າອາດຄົບຄອງພິພົບໂລກບານນີ້ເປັນອະນາຄົດນໍຄືຈະໄວ້ໂຕໃຫ້ມີຜົນປະປອນອໄວ້ຄະ
ដែលអាច
Thank you.